bạn chuẩn bị xuống này tặng học ní với một căn chỉ mui video thay hơi thay ní nhom để hình ảnh đang với cả sầm rải đường mui để miền chúng nó chuyên thay rec rec nâng cứ ban mau bị bịa thay record hơi record nâng cứ miền này thay chỉ ca thọt chân rương dương cứ bẹp pon chỉ mui nâng nẹt xa pon miền mình nhé prom đang camera man mình nhẹ tiệt phần tai muốn nhìn dương mình to nhom trong này dây background tru tru một pi rương đi mui sần rec cứ chỉ rương là bao espan hơi chỉ rương nẹt thọt đại camera đầy hơi miền rương mui tiết cứ chua thả quarantine rương nâng cứ chỉ rương là bao amarin cây ban thưa remake từ lơ rương mui nít đòi nhìn dây chỉ phía xa ông lề hồi buổi tiết cứ rác cứ chửi rương mũi đá nẹt ngóc nên cua tại mở pro vi ai đôi nâng tập hiệp bạch mòn rồi lấy dương cứ miên covid đầm buồn hơi chấm pro rương ní cứ vi sự điên tân nâng chân nái còn đặt thay về rung nơi không rương nâng cứ vi miên lệ cả nạ cai sợ hai mình tên đòi slong pi mình nuôi nẹt đòi tập mốt chiếm nâng ca pa po xả thiệt rương sinh tiết nâng không xả được biên cai dương tập căn mình nuôi mình nẹt tư mình nuôi mình nẹt hồi thưa ơi bộ kế cứ miên lệ cả nạ mình pro cái đấy cai sợ hai để kê hai thằng zombie mà chấm nói tiết cứ rương ní vi miên lệ cả nạ bị xét kho pi rương zombie đợt tì à lời thật ta vi miên lệ cả nạ bị xét mất cứ dương châu từ đó sạch rương ngọc nè châu một non sạch rương dương là bốn cứ dương khinh thảm miên lệ sa po rồi miên say mà nè chúa thà Angela Vidal chúng tôi đang camera men robot quát chúng tôi tháp Pablo chân nè từng pi cứ chỉ nè sa po rồi miên này dây dòng pi karun nơi có đôi chỉ ca thưa ca robot tháp ban ca nghe nà mùi tập rap sai phim dân tù tù mũi để miên chúng non chân tháo while you're sleeping chân để xa thể dục đang cứ bộ kê trong thưa ca lơ màu câu sầm rách chất từ thưa ca sa po rồi miên có đôi chỉ sầm pi crom nè bật lốt đã kêu pay nơi gần lại thưa ca robot bộ kê tại mà đòn chân pi nâng vô của bạn khơi thà nè từng pi bạn từ đó gần lại bật lốt đã kêu pay nâng hỏi của bạn sầm pi nè thưa ca nâng tin nút nơi dây dòng pi chi vật 100% robot bộ kê hạt ta nè đã thưa ca nâng nâng cứ bò đi phô mất kê mất hình chân tức nè mình vô bóng man crom nè bật lốt đã kêu pay nước của bạn lưu đầm nâng mùi khả năng pi nè từng pi của bông tai sầm pi cứ tham miên sợi dây chạm mà nè bạn chôm nó không tiếc là ven mùi hỏi mình ai chân ruồi hơi miền ca sài ở chụp chầu thọ mình ăn nẹp bún lót kia thấy cứ mình men bên đây thả trăm tè à kia chạm chạm bàn tay tè hơi đặt tham mình nuốt đôi chiều chiều chôn miền bảy nhà cứ bộ kê tay chui được ở miền ấy có chia ca sầm nang rồi bọn Angela đại chuyện đã xa bỏ được miền đằng đài nên cứ trong từ tam bộ kê đầm bay thọ được pika chui sừng cua rồi bọn nẹp bún lót kia thấy thằng nuốt mình dùng một máy này tặng học nghĩa của bạn cho tôi không làm một lô đặc kia pay nó hơi chân đầm nào tôi cần lấy card hai tại mà đồ bây là chrome ca nghĩa cái đôi chân đã xa bỏ rồi biết thằng lúc tôi đang cần lấy card hai có bạn khơi nhẹ để chua không theo là vậy nhưng cứ nói như cho một đó hai thằng chrome đừng ngỏ mà lúc để bạn nơi tin nút dương khơi đã biết mà nút chap phong stray phong prom thằng main hai tiền lấy sai tại bộ game mình lại cần nạp pay slot đồng pi rương ra để ca stray được bỏ mà nút stray nó không theo là vậy nhưng chân này tặng học nghĩa nó của bạn nói như một đó hai thằng chrome để biết là mình một đống như dây đồng pi rương ra nó từ can bồi bồi ly mình nhẹ nơi tin nó của bạn pram nhẹ tặng học nghĩa thân ở hai thằng chrome hơi của mọi lần mà lờ tôi bộ kê thưa cả về đến nẹp bật lốt ở kia pay ba một đó bật lên tí nút của ban hai nơi nẹp bật lốt ở kia pay pi nè mà nẹp chung mua Alex nâng mà nẹp tiết chung mua Manu bây từ đó cả lãnh cát hai nẹp tiền là về nhất đầy láng từ đó hai thằng lờ chắc nẹp thằng ốc kia của ban một đó một phía này cả lãnh cát hai nhưng khơi thả miên bật lên pi nè nẹp bật lốt ở kia pay pi nè hai nâng nẹp xa bỏ miên Angela nâng Pablo pi nẹp tiền sờ rộp thằng ốc cứ vừa mới nẹp nâng cả lãnh cát hai bộ kê của ban qua phía nâng hơi trâu tập nông nâng tài mà đòn khả năng pay để bộ kê trâu nâng của ban khơi nơi nỉ ri stray chân nam mình nhé stray nâng cứ miên lệ khả năng mình bỏ đầy rồi tài con nâng cứ trâu ban slot hơi ban tục nơi chủ ngư sẽ hai mùi tay nẹt tầng ốc kia nút cứ mình toàn đăng tề hơi của ban non kia on tra cùng bởi lý cha nút của ban đa từ chết cốt hơi thôi ca sầm ruồi và tập can stray chân nam nút hai tích tiết lan pay nâng mình đòn mình dùng bóng mát nẹt tầng ốc kia tam đan đời khứa này โอเค มันยูบมันกลายปฏิกานึงกรมการเงินของมันเลือกบริลลี่นู้ตึกภายในขังกล่าวตุกสตรีจำนวนนู้นในขนมตุ้มนังสันชิโซยทอมเอ้ในเป็ดแดงแต่ต้องอักเงินนู้ตัดออกภายในขังกล่าวของมันเคยแทนเตะละเวนในปุ๊กเกย์ในขนมนั้นคือเตอร์บานบัดโดยรีรอท่าบีบาร์ปรูตุตัวบานปอร์มิเอนท่าในขนมเตะละเวนนั้นคือจิปภพน้ำในการตุกจมือมือนี่จังบริลลี่หนึ่งเยอะเที่ยวของมันบัดปุ๊กเกย์ในขนมอักเงินนึงรู้ชีวิตของมันมีการฉลองเหมือนต่อ บางทีสุรสนับคือปุ๊กเกย์กับปงไทยสั้นในขนมจิตาลิสะโดยขมิ้นกาโครงตุกจมุนดาวเฟย์เนี่ยต้องอักเนียในขนมเตลเวย์นั่นคือมิ้นเพียบเพย์คลายเหมือนเต้นไฮเหมือนเนี่ยเหมือนเนี่ยนั่นคือจับดาวกรุกรงจัดเหมือนบานปลุกเนี่ยคลาคือมิ้นครูซาโปร่งแต่งโกนโต้ผ่องได้อ๋ออย่างพลิกแปรเนี่ยต้องอักเนียในเป็ดปุ๊กเกย์โยบุลีในจุดจนโรงครูนั่งมาดอกในแข่งกราวปุ๊กเกย์กับบานไออาร์เล็กซ์ในจีเนปบนรถอักเกียบเพย์นั่งเยี่ยมสตรีจมหน้าได้มิ้นต
លីសក៏បាននាំគ្នាទៅផ្នែកខាងលើដើម្បីមើលពីហេតុការណ៍ដែលបណ្ដាលឲ្យអាឡិចស្លាប់នៅជាន់ខាងលើនឹងខណៈពេលដែលពួកគេទៅដល់បន្ទប់នៃស្ត្រីចំណាស់នោះក៏បានឃើញនៅស្រីម្នាក់កំពុងតែរងគ្រោះដោយសារតែស្ត្រីចំណាស់នោះនាងក៏បានរត់ឈ្មោះមកកាន់ប៉ូលីសប៉ុន្តែត្រូវបានស្លាប់តែម្ដង
ពេលនឹងស្ត្រីចំណាស់នោះក៏បានមកដល់ពីមុខពួកគេដែរប៉ូលីសបាននិយាយទៅកាន់ស្ត្រីនឹងថាឲ្យរសារចម្ងាយហើយកុំឲ្យកំរើកបើមិនជាកំរើកពួកគេនឹងបាញ់ប៉ុន្តែយើងដឹងស្រាប់ហើយគឺស្ត្រីនឹងកំពុងតែមានផ្ទុកជំងឺធ្វើឲ្យប្រព័ន្ធខួរក្បាលរបស់គាត់នឹងគឺមិនអាចដំណើរការហើយក៏បានរត់ឈ្មោះមកកាន់កំភ្លើងតែម្ដងប៉ូលីសចាំកាលទៀតក៏បានបាញ់ស្ត្រីចំណាស់នឹងតែម្ដងក្រោយព្រឹត្តិការណ៍មួយនេះអ្នកទាំងអស់គ្នាក៏បានទៅផ្នែកខាងក្រោមតែពួកគេត្រូវបានបិទនៅក្នុងផ្ទះល្វែងនឹងប៉ូលីសដែលជាជនរងគ្រោះព្រមទាំងអ្នកពលរដ្ឋអគារភ័យដែលបានធ្លាក់មកពីផ្នែកខាងលើនៃអគារនឹងគឺត្រូវបានបិទខំព្យាបាល២អ្នកនៅក្នុងនឹងតែម្ដង ងAngelaន ក៏ចាប់ផ្ដើមធ្វើការសារព័ត៌មានអំពីមនុស្សដែលនៅក្នុងនោះគេក៏បាននិយាយរៀបរាប់អំពីព្រឹត្តិការណ៍ដែលពួកគេបានឮដូចជាការស្រែករបស់ស្ត្រីចំណាស់នោះអញ្ចឹងទៅប៉ុន្តែសភាពមកដល់ក្មេងស្រីម្នាក់នេះគឺនាងមានអាការៈឈឺហើយត្រឹមតែអាយុ7ឆ្នាំតែប៉ុណ្ណោះ ងAngelaក៏បានសួរទៅកាន់ក្មេងនោះថាឈឺយូរនៅហើយនៅក្នុងគ្រួសារគឺមានមនុស្សម្នាក់នេះក្មេងស្រីនោះក៏បានរៀបរាប់ថាមានម៉ាក់មានប៉ាព្រមទាំងនាងផងដែរប៉ុន្តែមានឆ្កែម្នាក់ទៀត ងAngelaបានសួរទៅកាន់ក្មេងស្រីនឹងថាម៉េចបានអត់ឃើញឆ្កែអញ្ចឹងក្មេងស្រីនោះក៏បានថាឆ្កែនឹងនាងបានយកទៅកាន់ពេទ្យសត្វបាត់ហើយដើម្បីព្យាបាលជំងឺវាព្រោះវាកំពុងតែមានអាការៈឈឺដែរអូអូអញ្ចឹងមានន័យថាឆ្លងដល់សហគមន៍បាត់ហ្នឹងព្រោះឆ្កែគាត់មិនមែននៅក្នុងផ្ទះល្វែងហ្នឹងផងពេលដែលសម្ភារនឹងម្ដាយរបស់ក្មេងស្រីក៏បាននិយាយថាកូនរបស់គាត់គឺមានជំងឺមួយឈ្មោះថា tonsillitis ធ្វើឲ្យកន្លែងរបស់អ្នកជំងឺនឹងគឺវាមានភាពហើមអ្នកដែលមានជំងឺនឹងគឺមានអាការៈថាឈឺបំពង់កពិបាកលេបអាហារក្តៅខ្លួនហើយព្រមទាំងមានកូនកណ្ដុលនៅក្នុងកផងដែរក្រោយការសម្ភាររបស់ពួកគេយើងក៏បានឃើញថារីករតថាពិបាកបានបញ្ជូនគ្រូពេទ្យ ICU ម្នាក់ចូលទៅក្នុងផ្ទះល្វែងនឹងដែរដើម្បីព្យាបាលអ្នកជំងឺនៅក្នុងទីនោះគណៈពេទ្យដែលកំពុងព្យាបាលនឹងយើងឃើញតែអ្នកជំងឺនឹងគឺមានការប្រតិកម្មយ៉ាងខ្លាំងដោយអ្នកជំងឺនឹងគឺមានលក្ខណៈកាចសាហាវតែម្ដងធ្វើឲ្យគ្រូពេទ្យនិងប៉ូលីសក៏បានរត់ចេញពីបន្ទប់ព្យាបាលនឹងមនុស្សនៅក្នុងនឹងក៏បានសួរទៅកាន់ពេទ្យ ICU ថាតើកំពុងតែមានព្រឹត្តិការណ៍អ្វីនៅក្នុងផ្ទះល្វែងនឹងហើយមិនបានពួកគេត្រូវបានឃុំឃាំងនៅក្នុងផ្ទះល្វែងនឹងគ្រូពេទ្យនឹងក៏បាននិយាយទៅកាន់អ្នកទាំងអស់គ្នាថាពួកគេបានរកឃើញជំងឺមួយហៅថា Rabies ជំងឺនឹងគឺវាស្រដៀងទៅនឹងជំងឺឆ្កែឆ្កួតដែរហើយមូលហេតុបានជាពួកគេបិទផ្ទះល្វែងនេះគឺដោយសារតែគេបានស្កែនឃើញថាឆ្កែរបស់ម្ចាស់ផ្ទះនៅក្នុងនឹងគឺពាក់ព័ន្ធជាមួយនឹងជំងឺនឹងដែរអញ្ចឹងអ្នកទាំងអស់គ្នាចាំបានអត់គឺជាឆ្កែរបស់ក្មេងស្រីដែល ងAngelaបានសម្ភាសន៍មុននឹងបន្តិចគណៈពេទ្យដែលគ្រូពេទ្យកំពុងតែបញ្យល់អំពីជំងឺមួយនេះកាមេរ៉ាក៏បានបែរទៅកាន់ក្មេងស្រីនោះព្រមទាំងម្ដាយផងដែរយើងឃើញថាពេលហ្នឹងនាងក៏ចាប់ដើមមានប្រតិកម្មហើយក៏បានខំមុខម្ដាយនាងតែម្ដងក្មេងស្រីនឹងមិនយូរប៉ុន្មានក៏រត់ទៅជន់ខាងលើបាត់ដោយសារតែគ្រូពេទ្យនឹងបាននិយាយទៅកាន់អ្នកទាំងអស់គ្នាថាជំងឺនឹងគឺវាឆ្លងដោយការប៉ះទង្គិចទឹកមាត់ឈាមនិងសារធាតុរាវនៅក្នុងសារពាង្គកាយរបស់យើងអញ្ចឹងអ្នកទាំងអស់នោះក៏បានដឹងហើយការពារខ្លួនដោយការខ្នោះដៃម្ដាយរបស់ក្មេងស្រីនឹងជាប់ទៅនឹងចម្ដៅកុំឲ្យគាត់រើទៅណាក្រោយព្រឹត្តិការណ៍នឹងការឡើងហើយប៉ូលីសអ្នកពលរដ្ឋអគារភ័យ ងAngelaនិងកាមេរ៉ាមែនរបស់គាត់ក៏បានដើរទៅជន់ខាងលើដើម្បីស្វែងរកកូនស្រីនោះចាក់ថ្នាំឲ្យកូនស្រីនឹងព្រោះពួកគេបានទទួលបានថ្នាំពី8 ICU នោះពេលដែលពួកគេមកដល់ជន់ខាងលើក៏មកដល់នៅបន្ទប់របស់ស្ត្រីចំណាស់ដែលបានស្លាប់មុននឹងបន្តិចបានឃើញនៅកូនស្រីនឹងឈរសង្ងំនៅពីមុខពួកគេតែម្ដងដោយសារតែខ្ញុំនិយាយច្រើនហើយអ្នកទាំងអស់គ្នាមើលដល់ខ្លួនឯងតិចទៅកន្លែងហ្នឹងលីនឹងក៏បានស្រែកទៅកាន់អ្នកពលរដ្ឋអគារភ័យក៏ដូចជាអ្នកសារព័ត៌មានដែលចេញពីកន្លែងហ្នឹងតែនៅពេលដែលពួកគេរត់ចេញពីបន្ទប់ហ្នឹងក៏បានជួបនៅស្ត្រីចំណាស់នោះវិញអើទៀតហើយអ្នកទាំងអស់គ្នាតាមដានឯខ្លួនឯងនៅកន្លែងហ្នឹងអ្នកទាំងអស់គ្នានោះក៏បានធ្វើដំណើរចូលទៅដល់ផ្នែកខាងក្រោមប៉ុន្តែជាសុយធំអីអ្នកជំងឺដែលបានព្យាបាលនៅក្នុងបន្ទប់សង្គ្រោះនឹងគាត់ក៏បានប្រតិកម្មខ្លាំងហើយចេញពីបន្ទប់នោះបានក៏បានខំមនុស្សមួយចំនួននៅផ្នែកខាងក្រោមបណ្ដាលឲ្យអ្នកឆ្លងគឺពាសពេញពាសកាលអ្នកដែលបានរួចផុតពីកន្លែងនឹងគឺមានចំនួន5នាក់ ងAngelaកាមេរ៉ាមែនរបស់គាត់ព្រមទាំងមនុស្ស3នាក់ទៀតពួកគេក៏បានរត់ទៅផ្នែកខាងលើមកដល់នៅបន្ទប់មួយក្នុងបន្ទប់នេះយើងក៏បានឃើញថាគ្រូពេទ្យ ICU ត្រូវបានអ្នកជំងឺខំពួកគេក៏បានចាក់សោគ្រូពេទ្យនឹងនៅក្នុងបន្ទប់មួយឃាំងដោយទ្វារដែកខណៈពេលហ្នឹងតានឹងក៏បាននិយាយប្រាប់ទៅកាន់ពួកគេថាមានសោមួយនៅផ្នែកខាងក្រោមនៃផ្ទះល្វែងនឹងអាចឲ្យពួកគេចេញពីផ្ទះល្វែងនេះបានតាមលូនិយាយបន្តមកម៉ាមផងក៏ចាប់ដើមឃើញថាគ្រូពេទ្យនៅពីក្រោយគាត់នឹងចាប់ដើមប្រតិកម្មហើយក៏បានចាប់តានឹងផ្ទប់ទៅនឹងទ្វារខំគាត់តែម្ដងអញ្ចឹងមនុស្សដែលរស់នៅទាំងអស់គឺសល់តែ3នាក់ទេមនុស្សដែលជាអ្នកពលរដ្ឋអគារភ័យ Pablo ដែលជាកាមេរ៉ាមែនព្រមនឹងអ្នកសារព័ត៌មានដែលជា ងAngelaពួកគេក៏បានរត់ចេញពីបន្ទប់នឹងឈ្មោះទៅផ្នែកខាងក្រោមដើម្បីរកសោចេញពីផ្ទះល្វែងនេះពេលដែលពួកគេធ្វើដំណើរចេញពីបន្ទប់នឹងហើយយើងដឹងថាផ្នែកខាងក្រៅនេះគឺសុទ្ធតែអ្នកជំងឺយើងយល់ថាពួកគេក៏បានតតាំងជាមួយនឹងអ្នកជំងឺខ្លះតែពលរដ្ឋអគារភ័យនឹងគឺបានតតាំងជាមួយអ្នកជំងឺហើយក៏បានឲ្យអ្នកទាំងពីរនោះគឺរត់ចេញពីកន្លែងនឹង ងAngelaនិង Pablo គឺពួកគាត់កំពុងតែរត់ដើម្បីទៅរកសោចេញពីកន្លែងនឹងកន្លែងនេះខ្ញុំសុំកែបន្តិចអ្នកនរគ្នាឫសាខ្ញុំនិយាយខុសគឺកន្លែងដែលពួកគេចេញពីផ្ទះល្វែងនឹងគឺជាផ្នែកខាងលើនៃផ្ទះទេហើយជាផ្នែកដំបូលទាំងពីរក៏បានរត់ទៅផ្នែកដំបូលហើយយើងឃើញថាទស្សនវិជ្ជានៅផ្នែកខាងក្រោមគឺពិតជាខ្លាចមែនទែនពួកគេក៏បានរត់មកដល់ផ្នែកដំបូលចាក់សោចូលបន្ទប់នឹងបានសម្រេចអូខេមកដល់កន្លែងនេះខ្ញុំហ៊ានប្រាប់ទៅអ្នកនរគ្នាថាមានអារម្មណ៍មួយថាពិតជាមិនស្រួលសម្រាប់ខ្ញុំផ្ទាល់គឺរឿងមោងញ៉ក់ខ្លាចនេះប៉ុន្តែកន្លែងនេះគឺខ្ញុំមើលទៅគឺខ្លាចមែនទែនដូចឲ្យអារម្មណ៍យើងមួយថាអូអញ្ញាដូចមិនគួរស្ថិតនៅក្នុងស្ថានភាពបែបនេះសោះ
អូខេអ្នកទាំងអស់គ្នាមើលមើលថាតើនៅក្នុងនឹងគឺវាមាននិកាយខ្លះទស្សនភាពនៅក្នុងតំបន់ផ្ទះនឹងគឺយើងឃើញថាដូចជាបន្ទប់មួយអញ្ចឹងមានរូបថតពាក់ព័ន្ធជាមួយនឹងកូនស្រីម្នាក់ឈ្មោះថាทริสแตนណានាងគឺមានរោគសញ្ញាមួយពាក់ព័ន្ធជាមួយនឹងខ្មោចចូលម្ចាស់ផ្ទះនឹងក៏បានខិតខំព្យាបាលនាងយ៉ាងខ្លាំងប៉ុន្តែបែរជាព្យាបាលមិនកើតព្រោះថានៅពេលដែលព្យាបាលនឹងអង្គស៊ីមរបស់នាងគឺចាប់ផ្ដើមប្រតិ
ានបបងចោលនៅក្នុងបន្ទប់នឹងអត់អូខេពេលហ្នឹងភ្លើងក៏បានដាច់ហើយត្រៀមចិត្តមើលដូចខ្លួនឯងអូខេអញ្ចឹងពួកគេក៏បានដើរស្ងាត់ស្ងាត់ពីក្រោយស្ត្រីនឹងដើម្បីចេញពីបន្ទប់នឹងប៉ុន្តែមិនយូរប៉ុន្មានផាប្លូក៏បានធ្វើឲ្យឮសំឡេងម៉ណាលឲ្យស្ត្រីនឹងគឺប្រតិកម្មឲ្យវាតបមកកាន់ផាប្លូតែម្ដងម៉ណាលឲ្យផាប្លូគឺស្លាប់នៅកន្លែងនឹងទស្សនវិជ្ជានៅក្នុងបន្ទប់នឹងគឺវាល្ងិតមែនតើអេនជេឡាគឺនាងមិនអាចមើលឃើញអ្វីជុំវិញខ្លួនទេនាងក៏បានដើររកកាមេរ៉ាឲ្យពេលមកដល់កន្លែងនេះនាងក៏បានរកឃើញកាមេរ៉ាឲ្យបែរកាមេរ៉ាមើលយើងក៏បានឃើញថាស្ត្រីអ្នកជំងឺនោះកំពុងតែខំសម្លាប់ផាប្លូតែម្ដងស្ត្រីអ្នកជំងឺវិញនឹងនាងក៏បានចាប់អារម្មណ៍ថាអេនជេឡានៅពីក្រោយក៏បានរត់ឆ្ពោះមកកាន់នាងដែរទៅមានអីនាងក៏បានអស់ចូលទៅកាន់ភាពងងឹតតែម្ដងរឿងយើងក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងសម្រាប់រឿងនេះគឺខ្ញុំទទួលបានការ request 3 4នាក់ដែរហើយខ្ញុំក៏មាន plan ក្នុងការធ្វើរឿងនេះដែរព្រោះវាមើលទៅគួរឲ្យខ្លាចមែនទែនអញ្ចឹងយ៉ាបើសិនជាអ្នកទាំងអស់គ្នាចង់មើលរឿងនេះគឺខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាមើលបោះ Aspire ដែលជា original របស់វាព្រោះធម្មតា remake ពេលខ្លះគឺវាចាញ់ original ទេអញ្ចឹងជាចុងក្រោយបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់ video មួយនេះដូចដដែលអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចចុច like subscribe ដើម្បីទទួលបាន video បន្ថែមទៀតនិងកុំភ្លេចថែសុខភាពផងបាយបាយ